ជុំរយគេបង រអញ្ជៀនបងខ្ញុំបាត់អញ្ជៀនដូចជ្រូនៅហ្នឹងមិញហ៎ ជុំជុំបងជុំអញ្ជៀនអីបងជៀនពេជ្រមែន មែនទេអញ្ជៀនកន្លៃហ្នឹងហ៎ អើកន្លៃទៅបងមែនអាពេជ្រ អញ្ជៀនហ្នឹងហ៎បងសង្សារខ្ញុំឲ្យខ្ញុំដំបងគេបងអស់ពេលដែលខ្ញុំស្រឡាញ់គ្នាហ្នឹងបាយយល់អត់វាមានតម្លៃសម្រាប់ខ្ញុំណាអញ្ជៀនកន្លៃមែនប៉ុន្តែវាជាអញ្ជៀនភ្ជាប់និស័យខ្ញុំមួយសង្សារខ្ញុំខ្ញុំស្រឡាញ់គ្នាដំបងដោយសារអញ្ជៀនហ្នឹងគេឲ្យ10000ដុល្លារក៏ខ្ញុំអត់លក់ដែរអញ្ជៀនហ្នឹងហ៎ មើលឡាទៀត ឥឡូវវាបាត់នៅកន្លែងបែងនេះតែសំខាន់បែងមើលឥឡូវខ្ញុំដល់ម៉ោងឡើងទៅខេត្តហ្នឹងនេះខ្ញុំទិញសំបុត្រឡានក្រុងគេហើយណា ប្រយ័ត្នខកជើងឡានណាបងទៅខេត្តផងណា អើយចាប់បាត់ហើយបងអើយខ្ញុំត្រូវចេញទៅឥឡូវទៀតហ៎តែបងខ្ញុំទៅខេត្តទៅ2ថ្ងៃទេឥឡូវបែងជួយរកខ្ញុំតិចណាបើសិនជាបែងរកឃើញខ្ញុំឲ្យសគុណបែង1000ដុល្លារ ជុំ1000ដុល្លារអត់អីបងអញ្ជៀនហ្នឹងណាចាំខ្ញុំជួយរកមួយថ្ងៃ បាទបងអញ្ចឹងខ្ញុំពឹងលើបែងណាអញ្ជៀនហ្នឹងមានតម្លៃសម្រាប់ខ្ញុំហ៎បងឥឡូវខ្ញុំដល់ម៉ោងចេញទៅអរគុណបងទៅសិនហើយ 2 hours later. អញ្ជៀនណាគេណា ជុំអញ្ជៀនអូអូនឯងបានអញ្ជៀនមែន ហ្នឹងហើយបងខ្ញុំរើសបានគៀននេះមិញណា អូអូអញ្ជៀនរបស់បងតើ ហីបោះបាយណាមកនៅហ្នឹង អើយអូនបងនិយាយស្មោះត្រង់ហ្មងអូនតែពិតអញ្ជៀនហ្នឹងអញ្ជៀនព្យាបងគាត់រុះបាត់ទេហើយគាត់ពឹងឲ្យបងហ្នឹងជួយរើសយកឲ្យគាត់ហើយអញ្ជៀនហ្នឹងក៏ប្រាប់បងបន្តមកថាកន្លែងទេប៉ុន្តែយកទៅលក់ខ្ញុំបានលុយ ហីបងកន្លែងកន្លែងទៅធ្វើម៉េចខ្ញុំរើសបានអីហេងខ្ញុំណា បើសិនជាបែងរកឃើញខ្ញុំឲ្យសគុណបែង1000ដុល្លារ1000ដុល្លារ តើអូនឥឡូវចេញមកអូនតើណៃអញ្ជៀនហ្នឹងបងមកបងឲ្យណៃ500 អីខែម៉ែងថាអញ្ជៀនហ្នឹងកន្លែងអីហើយម៉ែយកវិញទៅអី អូចាឲ្យបងមកបងអត់ភ្ញៀវមកបងគាត់ពឹងបងហ្នឹងមកហ្នឹងមកឲ្យលើណៃឥឡូវហើយអញចាយដំតុន500អញយកអាប៉ែនោះគេឲ្យ1000អញចំណេញ500អើ 1 2 3 4 5ហឹមបាយយក200បានណា ចុំម៉ែអាប៉ែថា2ថ្ងៃមកយកអញ្ជៀនឥឡូវ2ខែអត់ទៅឃើញវាមកយកអញ្ជៀនវិញទៀតហ៎ ជុំអ្នកការថ្មីទៀត អឺមានណាអាហ្នឹងបងទិញមកគូដោយសារគេមានអាជ្រុងមួយអាមូលមួយបងទិញឲ្យណៃទៅណៃពាក់អាជ្រុងអីចឹងនេះនាឡិកាបងទិញហ្នឹងម៉ាក់ Cospet នេះអាមូលនេះ Cospet Off ហើយអាជ្រុងនេះ Cospet Pole និយាយទៅពីរហ្នឹងស្ពេចប៉ុនគ្នាប៉ុន្តែគ្រាន់ការ design ផ្សេងគ្នាមួយមូលមួយជ្រុងចឹងណាហើយនាឡិកាលុយណាឥឡូវបងបើកឲ្យណៃមើលវ៉ាវណែអូន Cospet Pole នេះទំហំអេក្រង់1.96អ៊ីងហើយបើ Cospet Off នេះវិញទំហំអេក្រង់គេ1.43អ៊ីងកញ្ចក់ប្រភេទ Corning Gorilla Glass 3តួនាឡិកានេះផលិតពីអាលុយមីញ៉ូមហើយបាតខាងក្រោយនេះផលិតពី polymer ទម្ងន់គេស្រាលមែនទែនត្រឹមតែ44.5ក្រាមឯងបំពាក់ sensor ជំនាន់ថ្មី VC 9202បូក VP 60 AP មានសមត្ថភាពតាមដានសុខភាព24ម៉ោងគេមានកម្មវិធីតាមដានចង្វាក់បេះដូងគុណភាពដំណេកកម្រិត stress និងអុកស៊ីសែនក្នុងឈាមទៀតលើសពីនេះមានមុខងារតាមដានសុខភាពរបស់នារីប្រចាំខែទៀតថែមជាមួយនឹងមុខងារកីឡាជាង170ប្រភេទមុខងារការពារជំរាបទឹក IP68 ហើយមាន mic និង speaker ធ្វើឲ្យយើងអាច call ចេញចូលបានហើយនាឡិកា Cospet នេះមានទំហំថ្ម350មីលីអាំពែម៉ោងនិយាយទៅយើងសាកមកពេញអញ្ចឹងប្រើបាន10ថ្ងៃហ៎ដូចបងនិយាយអញ្ចឹងនាឡិកា Cospet នេះមានភាសាខ្មែរហើយមាន31ភាសាផ្សេងទៀតហើយតម្លៃអត់ថ្លៃទេ Cospet នេះតម្លៃតែ59ទេមានការធានាមួយឆ្នាំទៀតហ៎។